គេកម្មកម្មមុនសហគមន៍បាទហើយយើងចោទថាដីនឹងសហគមន៍មិនកើតឥឡូវមើលលោកយាយលោកតាខ្ញុំនិយាយនឹងត្រូវខុសបាទយើងអត់មាននិយាយថាដីនឹងដីសហគមន៍ដីសហគមន៍ហ្មងបើគេទិញមុនសហគមន៍កើតយើងថាដីសហគមន៍ហ្មងបាទហាខ្ញុំជំរាបជូនអាដាមចេះណាដីខ្ញុំមានកម្មសិទ្ធិត្រឹមត្រូវហើយគាត់ក៏មកសុំស្នាក់នៅបណ្ដោះអាសន្នលើទឹកដីដោយមានស្នាមបដិទ្ធមេដៃពីអាញាធរបាទអញ្ចឹងដល់ឥឡូវខ្ញុំត្រូវការដីគាត់អត់ព្រមចេញបាទខ្ញុំសំណងពោឲ្យគាត់ចេញបាទឲ្យគាត់ចេញហើយពីតាបាទអាដាមធ្វើអន្តរាគមបាទអរគុណបងមើលបងសួរឯងមើលយ៉ាងម៉េចតើអ្វីដែលបងប្រុសគាត់មានប្រសាសន៍ហ្នឹងយ៉ាងម៉េចតើប្អូនបានតែខ្ចីដីគាត់នៅមែនទេចាមានសួរមកគៀមមកបន្តិចមកខ្ញុំមុនដបងដីហ្នឹងខ្ញុំនៅក្នុងនាមដីសហគមន៍បងចាក្នុងនាមដីសហគមន៍ដល់ក្រោយមកខ្ញុំនៅបាន74ឆ្នាំបងប្រុសខាងនេះគាត់ថាខ្ញុំនៅដីចាំលើដីគេអញ្ចឹងធ្វើកិច្ចសន្យាឲ្យខ្ញុំចេញហើយខ្ញុំក៏អត់ចង់ផ្តិតមេដៃដែរតែដោយសារគាត់ថាដីមានម្ចាស់គាត់បញ្ញត្តិធ្វើកិច្ចសន្យាយកទៅលក់ហើយបើខ្ញុំអត់ចេញគេនឹងយកគ្រឿងចាក់ទៅឈូសឆាយហើយពេលហ្នឹងខ្ញុំក៏ផ្ដិតធ្វើកិច្ចសន្យាទៅបងចង់សួរមួយម៉ាត់សិនពេលដែលប្អូននៅហ្នឹងនៅមុនអ៊ំគាត់ទិញឬក៏នៅក្រោយគាត់ទិញខ្ញុំអត់ដឹងទេបងខ្ញុំដឹងនៅដីសហគមន៍ខ្ញុំអត់ដឹងថានៅដីមានម្ចាស់ទេបងដីសហគមន៍អ្នកណាលក់កើតខ្ញុំអត់ដឹងដែរហ៎បើដីសហប៉ុន្តែឯងនៅហ្នឹងនៅមុនគាត់ទិញឬក៏ក្រោយគាត់ទិញខ្ញុំដល់គាត់មកនិយាយគាត់ថាគាត់ទិញតាំងពីឆ្នាំហើយចុះប្អូនទៅនៅតើអ្នកណាអនុញ្ញាតឲ្យប្អូនទៅនៅខ្ញុំសុំប្រធានភូមិបងមេភូមិណៃណាប្រធានភូមិមុនគាត់ស្លាប់ហើយចាគាត់ខូចហើយអោបបងហើយចុះប្អូនមានលិខិតស្នាមអីពីបញ្ហាការរស់នៅនឹងទេបញ្ជាក់ពីលើដីនឹងទេអត់ខ្ញុំធ្លាប់សុំប្រធានភូមិដែរគាត់ថាអត់ហ៊ានចេញទេព្រោះអីដីនឹងដីសហគមន៍លុះត្រាតែដីសហគមន៍យ៉ាងម៉េចបើមានការលួចទិញដីសហគមន៍ហ្មងគេលោកគេថាគេលោកមេភូមិគេដឹងថាដីហ្នឹងដីគេមានម្ចាស់ណាបើគេមិនហ៊ានចេញឲ្យនោះចាតែហាឥឡូវបងអូនបានដឹងហើយនៅថាដីហ្នឹងពិតជាមានម្ចាស់ចាខ្ញុំទំដឹងបងអាដឹងមេច្បាយស្រុកមើលបច្ចៈនេះមើលយកនេះមួយមកយកយ៉ាងម៉េចដីហ្នឹងបាទសូមគ្រប់លេខាជួនឯកឧត្តមប្រធានអង្គប្រជុំថាចំពោះករណីគាត់នេះគឺមែនតែនទៅទីតាំងដីនេះគឺនៅក្នុងតំបន់សហគមន៍កាំងរងៀងបាទហើយទីតាំងដីនេះមែនតែនតាមការបញ្ជាក់របស់អាជ្ញាធរពីដើមឡើយថាមុនការបង្កើតទៅជាសហគមន៍គឺមានការកាន់កាប់ហើយដែលបងគាត់អញ្ជើញពីភ្នំពេញហ្នឹងគឺការកាពិនិត្យលើឯកសារគឺគាត់បានទិញនៅក្នុងឆ្នាំ2008ហើយដែលឯកសារបង្កើតសហគមន៍នោះគឺឆ្នាំ2007ប៉ុន្តែការកាន់កាប់ដែលគាត់មុនគាត់ទិញនេះពីលោកយុបាច់ហ្នឹងគឺឯកសារហ្នឹងគឺតាំងពីឆ្នាំ2001ម្លេះបងបញ្ជាក់បាទបងបងដែលគាត់ម្ចាស់ដីដែលគាត់ទិញហ្នឹងគឺទិញនៅពេលមុនបង្កើតសហគមន៍ទិញហ្នឹងគឺបង្កើតសហគមន៍ឆ្នាំ2007គាត់ទិញឆ្នាំ2008ប៉ុន្តែអ្នកដែលលក់ឲ្យគាត់ហ្នឹងនៅពីឆ្នាំណា2000អញ្ចឹងបានគេថាគាត់ទិញពីអ្នកលក់មុនបង្កើតសហគមន៍បាទអានេះយើងត្រូវស្រាវជ្រាវមិនមែនថាឥឡូវគាត់ទិញនៅពេលហ្នឹងណាផ្ទៃផ្ទួលឧបមាថាឯងនៅឆ្នាំ2000គេបង្កើតសហគមន៍ឆ្នាំ2003គាត់ទិញ2005អញ្ចឹងអតីតភាពរបស់គាត់បន្តពីអ្នកនៅមុននោះគឺឆ្នាំ2000នោះទេអានេះយើងត្រូវយល់តើណាបាទអត់មែនថាទិញថ្ងៃហ្នឹងស្រាប់ទៅថាថ្ងៃហ្នឹងអត់ទេណាអានេះយើងត្រូវយល់តើណាបាទអញ្ចឹងឥឡូវអ្នកដែលលក់ឲ្យគាត់បង្ថលហ្នឹងតាំងពីឆ្នាំណាអ្នកដែលនៅហ្នឹង
គាត់ឯកសាររបស់គាត់តាំងពីឆ្នាំ2000មានន័យថាគាត់ដោយសារអ្នកនៅចាស់អញ្ចឹងឯកសារហ្នឹងគាត់បែងចែកគ្នាដីឯកសារហ្នឹង2000បាទប៉ុន្តែមិនដឹងថាយ៉ាងម៉េចក្រោយមកតំបន់ហ្នឹងក៏ត្រូវដាក់ទៅជាសហគមន៍តំបន់ការពារធនធានធម្មជាតិភូមិកាំងរងៀងវាសហគមន៍ហើយប៉ុន្តែគាត់ថាសហគមន៍ហ្នឹងក៏មិនត្រូវទៅយកដីគេដែរបើគេកើតបើគេនៅមុនសហគមន៍ទៅយកដីគេមិនសហគមន៍ហ្នឹងចោលអីអានេះយើងនិយាយវាច្បាស់មិនអញ្ចឹងបាទមិនចិត្តប្រកាសសហគមន៍នឹងដើរទៅយករបស់គេក្រៅកហាយនោះទេណាវាត្រូវមានចំណាយដែលត្រូវខ្វៀលចេញដីណាដែលពលរដ្ឋអាស្រ័យផលមិនអញ្ចឹងបាទអឺអានឹងវាត្រូវអញ្ចឹងអានឹងវាត្រូវអញ្ចឹងអញ្ចឹងមិនថាយើងត្រូវការប្រវត្តិជីវៈប្រវត្តិដីច្បាស់ឥឡូវដីដែលគាត់បានទិញគឺវាមុនកើតសហគមន៍មិនអញ្ចឹងបាទហាគាត់ទិញហើយហើយបងអូនស្រីនេះមកនៅឆ្នាំណាគាត់មកនៅតាមអ្វីដែលយើងស៊ើបសួរគឺឆ្នាំ2014សម្រាប់នេះ2014 6ឆ្នាំមុនហើយ6ឆ្នាំមុនគាត់ទិញដល់ឆ្នាំណាគាត់ទិញតាំងពីឆ្នាំ2008អើអញ្ចឹងបានតែក្តីថាមកនៅនេះក្រោយទេក្រោយគេទិញទេមកនៅក្រោយទៅមកនៅគេទិញរួចហើយបាទហើយមិនអញ្ចឹងឯងលោកយាយលោកតាមកជួយគិតមើលមិនអញ្ចឹងឯងបាទអញ្ចឹងបានថាឥឡូវបងអូនមកនៅលើដីគេដែលគេបានទិញរួចហើយអញ្ចឹងក្នុងនាមអាជ្ញាធរស្រុកគិតយ៉ាងម៉េចកន្លងមកដោយសារតែពាក់ព័ន្ធជាមួយនឹងដីនេះយើងក៏បានចុះទៅពិនិត្យមើលដោះស្រាយដែរប៉ុន្តែដោយសារតែពាក់ព័ន្ធនៅក្នុងដីសហគមន៍អញ្ចឹងទេយើងក៏គិតថាកិច្ចការនេះប្រសិនបើយើងគិតថាត្រូវបែងចែកគ្នាថាប្រសិនបើខាងនោះបងគាត់យកយល់ថាដោយសារតែខាងបងប្អូនយើង4គ្រួសារមាន4ផ្ទះដែលពីដើមឡើយមាន2ផ្ទះនេះអាចសម្របសម្រួលយ៉ាងម៉េចអាហ្នឹងយើងគិតថាអាចទៅជាជំរើសហ្នឹងបាទប៉ុន្តែដោយសារតែដីនេះជាដីសហគមន៍អញ្ចឹងធ្វើឲ្យក្រុមយើងអាចយកដីនឹងមកថាដីសហគមន៍ទេពីព្រោះដីនឹងគេម្ចាស់គេកាន់កាប់មុនសហគមន៍បាទហើយយើងចោទថាដីនឹងសហគមន៍មិនកើតឥឡូវមើលលោកយាយលោកតាខ្ញុំនិយាយយើងត្រូវខុសបាទយើងអត់មាននិយាយថាដីនឹងដីសហគមន៍ដីសហគមន៍ហ្មងបើគេទិញមុនសហគមន៍កើតយើងថាដីសហគមន៍ហ្មងអញ្ចឹងបងចង់សួរថាណែបងស្រីដែលមកនៅលើដីនឹងនេះតើវាមុនគាត់ទិញឬក្រោយគាត់ទិញតែឥឡូវដល់បច្ចុប្បន្នទៅគឺវាមកក្រោយគាត់ទិញគាត់ទិញ2008ដែលបន្តពីឆ្នាំប្រហែល2000ណែ2014បន្តពីឆ្នាំ2000អើ2000ទិញពីអ្នកនៅ2000គាត់ទិញនៅក្នុងឆ្នាំ2008បងស្រីមកនៅឆ្នាំ2014អញ្ចឹងបានគេថាវាមកនៅលើដីគេណាមិនដែលលោកយាយតាខ្ញុំនិយាយអញ្ចឹងត្រូវខុសបាទឥឡូវដល់គិតថាយ៉ាងម៉េចឥឡូវជំរើសរបស់យើងគិតថាប្រសិនបើបងខាងភ្នំពេញអាចថាសម្របសម្រួលថាឥឡូវបើសិនជាដីហ្នឹងគឺទំហំ100ម៉ែត្រគុណជាមួយនឹង500ម៉ែត្របាទនៅក្នុងឯកសារពាក្យស្នើសុំកាន់កាប់ដីធ្លីហ្នឹងអញ្ចឹងប្រសិនបើសម្រាប់4គ្រួសារហ្នឹងយើងអាចគិតជំរើសថាដោយសារថារອບដីហ្នឹងគឺមានផ្លូវមួយចូលទៅខាងក្នុងអញ្ចឹងអាចទៅចែកគ្នាថាអាចកាត់យ៉ាងម៉េចអីយ៉ាងម៉េចបាទបាន10ឬក៏15ម៉ែត្រសម្រាប់បងប្អូនយើងដែលនៅខាងក្រោយអាហ្នឹងក៏អាចជាជំរើសដែរបាទយើងមើលឃើញអាចទៅជាជំរើសដែរថាយើងមើលច្បាស់ណាតើយុទ្ធធននៅខាងណាមិនមែនជាដើរទៅលើនៅលើដីគេហើយជាកាត់ឲ្យនោះទេមែននេះលោកយាយលោកតាបើអង្គុយទៅនៅលើដីគេកាត់ឲ្យនោះងាប់ហើយមិនបាច់ទៅគ្រប់គ្រងឲ្យកើតទេបងឯងត្រូវយល់បញ្ហាហ្នឹងត្រូវយល់របស់គ្នាលោកយាយលោកតាជួយស្ដាប់ខ្ញុំបងក៏ទិញបន្តពីអ្នកដែលកាន់កាប់ឆ្នាំ2000គាត់បានផ្ទេរឈ្មោះនៅក្នុងឆ្នាំ2008បងស្រីមកនៅឆ្នាំ2014មេភូមិមេឃុំមិនព្រមចេញលិខិតស្នាមឲ្យដោយសារគេដឹងថាដីនឹងមានម្ចាស់ហើយឆ្នាំហើយសហគមន៍កើតនៅក្នុងឆ្នាំណា2007 2007មិនចឹងអញ្ចឹងបានគេថាសហគមន៍កើតក្រោយការគ្រប់គ្រងដីនឹងទេគាត់ទិញនេះទិញយោងឯកសារដែលគាត់ឃើញថាគេនៅយូរហើយមិនចឹងអានឹងសំក្រោយសមារណកម្មបន្តិចទេ2000ណាមិនអញ្ចឹងបាទអឺហើយបងនេះមកនៅគឺនៅក្រឹតតែក្រោយទៀតមកនៅលើដីគេទេ
អញ្ចឹងបងចង់សួរថាតើបងស្រីមិននៅមានការទទួលស្គាល់ពីអ្នកណាហើយបើសិនជាអង្គុយទៅដើរទៅនៅលើដីគេគេកាត់ឲ្យនៅលើដីគេកាត់ឲ្យនឹងងាប់ឲ្យគ្រប់រឿងឡើងបានហើយសំខាន់ណាបាទរាជការយន្តការនៃការដឹកនាំបើសិនជាយើងដោះខុសវាជាគំរូមិនល្អទៅដល់អ្នកខូចបាទវាធ្វើឲ្យអ្នកខូចនឹងត្រាប់តាមតែម្ដងណែសំខាន់ណាគិតទៅឲ្យរាជការជឿអ្នកដំថាអ្វីដែលយើងគិតនោះគឺមិនមែនដីនៅជាប់ផ្លូវជាតិទេចង់និយាយថាដីហ្នឹងគឺមានផ្លូវមួយចូលទៅខាងក្នុងទៀតអញ្ចឹងដោយសារតែប្រវែងដីនឹងគឺ500ម៉ែត្រអញ្ចឹងយើងគិតថាជំរើសអាចថាប្រសិនបើករណីអញ្ញាធិបភូមិឃុំយើងដឹងថាដីនឹងគឺគាត់ទិញពីឈ្មោះយុបាយតែមែនអញ្ចឹងមានន័យថាយើងមិនមែនយកដីខាងមុខនឹងយកមកតិចគ្នាទេបាទពីព្រោះថាយើងដឹងថាដីខាងមុខនឹងគឺពិតជាមានតម្លៃឥឡូវបងសួរសិនគិតថាអាចថាជំរាកខាងក្រោយឬក៏យ៉ាងម៉េចអាហ្នឹងដោយសារវាប្រវែង500ម៉ែត្រឥឡូវនៅក្នុងប្រវែងដីនេះតើបងមានបានគិតទេប្រវែងប្រមាណ500ប្រវែងដាក់នៅក្នុងនោះ500បាទ100 100 500លោកអភិបាលស្រុកជាមួយនឹងគំនិតរបស់ខ្ញុំហ្នឹងណាពេលហ្នឹងអត់និយាយរឿងបញ្ហាច្បាប់ទេនិយាយពីរឿងបញ្ហាមនោសញ្ចេតនាបើអាចប្រើប្រាស់បានបាទបើនិយាយរឿងច្បាប់អ្នកនៅលើដីគេដាច់ខាតឲ្យគេវិញបាទព្រោះបងបាននិយាយតែយកដីគេឲ្យគេវិញយកដីរត់ឲ្យរត់វិញជាពាក់លុយគេសងគេបាទនេះគឺភាពយុត្តិធម៌មិនចឹងបាទតែឥឡូវបើប្អែកទៅលើស្ថានភាពដែលបងស្រីដែលអត់បងសុកចិត្តឲ្យបងស្រីបងប្រុសសុំបងម្ចាស់ដីវិញអានឹងរឿងផ្សេងគាត់ឲ្យប៉ុណ្ណាមិនប៉ុណ្ណាហ្នឹងបងសម្រាប់ព្រោះអានឹងរឿងផ្សេងមែននេះលោកយាយលោកតាខ្ញុំនិយាយទៅខុសបាទឲ្យលឺវិញមើលបាទឥឡូវមានយ៉ាងឥឡូវខ្ញុំសុំបងមានប្រសាសន៍វិញឥឡូវបញ្ហាប្រឈមនៅកន្លែងហ្នឹងមានប្រមាណអ្នកនៅក្នុងហ្នឹងអ្វីដែលគាត់បានធ្វើកិច្ចសន្យាហ្នឹងគឺ2គ្រួសារហើយធ្វើហ្នឹងឆ្នាំ2017ណាបាទប៉ុន្តែឥឡូវនេះគឺមាន4ផ្ទះដែលនៅលើហ្នឹងហើយគាត់អ្នកណាមកនៅទៀត2ដងតាមពិតមែនតែនទៅគាត់អះអាងថាដីនេះដីរបស់គាត់អញ្ចឹងក្រោយមកដែលគាត់ធ្វើនេះធ្វើ2ប៉ុន្តែខ្ញុំអត់ដឹងថាការហ្នឹងគឺមិនដឹងថាម៉េចបានឡើងទៅជា4ទេប៉ុន្តែអ្វីដែលបងប្អូនយើងអះអាងថាគាត់នៅហ្នឹងតាំងពីមុនមកដែរប៉ុន្តែគាត់ធ្វើកិច្ចសន្យាបានតែ2គ្រួសារទេដែលធ្វើការហ្នឹងថាដឹងថាដីរបស់គាត់អញ្ចឹងធ្វើកិច្ចសន្យាឲ្យរួចរាល់ទៀតពីទៀតហ្នឹងមកពីណាបាទបងប្អូនគាត់ពីទៀតហ្នឹងមកពីណាពីទៀតអ្នកចិត្តខាងគាត់អត់គាត់ជើងគាត់មកសុំនៅអត់ទេហើយអ្នកណាអ្នកឲ្យនៅអ្នកចិត្តខាងស្គាល់គ្នាហើយបងសួរថាអ្នកណាអ្នកឲ្យនៅដល់ដែរបងគាត់គាត់មកតិចឯងទៅនៅលើដីគេហើយត្រាប់ទៅប្រមូលឲ្យនៅឲ្យបានច្រើនណាដើម្បីយកដីគេអានឹងជាកំហុសគាត់អ្នកអត់វិការជើងស្រីទេរឿងបញ្ហាខ្វះខាតវាជារឿងមួយប៉ុន្តែភាពយុត្តិធម៌វាជារឿងសំខាន់ណាបើសិនជាគេយកដីប្អូនហើយគេហៅអ្នកដតីមកលើនៅលើដីប្អូនតើប្អូនឈឺចាប់ប៉ុណ្ណាសំខាន់ណាខ្ញុំមិនមានបានហៅទេបងអើឥឡូវមិនបានហៅក៏ឲ្យទៅចោះចាឥឡូវខ្ញុំសុំបងវិញបងបើកបេះដូងឲ្យទលីក្នុងនាមកូនក្មួយយើងតើបងមានមនោចេតនាឬវាមិនខ្ញុំសុំអាយដាមចេះវិញបាទបើសិនជាគាត់អត់មានផ្ទះអត់មានដីនៅចិត្តនឹងខ្ញុំជួយគាត់ខ្លះបាទតែគាត់ប្រហែលជាមានអានេះខ្ញុំឲ្យឥឡូវបងប្រុសបងស្រីរងថ្ងៃមានដីខ្លះទេខ្ញុំមានបងមានហើយចុះមានទៅនៅលើដីគេទៅខ្ញុំទំទិញ2018ដីម្ដងទុកចែកឲ្យកូនតែចឹងអនាគតទៅតើឥឡូវបើសិនជាគណិតរបស់បងលោកយាយលោកតាណាជួយកាត់គ្នាតិចថ្ងៃកាន់តែសៀលនោះនេះវើលវើលអត់ទេជួយប្រឹងប្រែងទាំងអស់គ្នាបើសិនជាអញ្ចឹងខ្ញុំសូមឲ្យបងមានជម្រើសពីរទៅដើម្បីការយល់យោគមួយកូនក្មួយយើងប៉ុន្តែខ្ញុំមិនកាន់ជើងឬខូចទេណាអត់ទេគឺនិយាយក្នុងលក្ខណៈមនោសញ្ចេតនារបស់យើងគិតថាបងជួលគាត់យាមដីចោះកន្លងមកតន់នេះលោកយាយតាខ្ញុំគិតថាបងម្ចាស់ដីជួលគាត់យាមដីចោះឥឡូវនឹងគាត់ត្រូវការដីគាត់ដោះស្រាយជាគោលនយោបាយឬក៏ផ្ដាល់ដីនៅក្នុងចំណែកណាឲ្យក្មួយស្រីជាការលើកទឹកចិត្តប៉ុន្តែមិនមែនលើកទឹកចិត្តឲ្យមនុស្សខូចទេណា
អត់ទេគឺក្នុងខណៈជាកូនឈ្មោះយើងតើបងយល់ថាម៉េចខ្ញុំអត់មានបញ្ហាទេប៉ុន្តែអ្វីដែលខ្ញុំចង់បានគឺសូមឲ្យគាត់ទទួលកំហុសខ្លួនគាត់ផងកុំគាត់ថាវាខុសវាដឹងវាខុសវាដឹងខុសហើយបងបងទៅឲ្យម៉េចវាដឹងខុសហើយឯងទៅនៅលើដីគាត់បងទៅនៅលើដីគេបងអត់មានការទទួលស្គាល់ពីអាជ្ញាធរបើសិនជាបងមានច្បាប់ត្រឡប់ត្រឹមត្រូវអាជ្ញាធររបស់យើងលោកបានបញ្ជាក់ឲ្យឥឡូវបួនគូសារនឹងមកទាំងអស់ទេមក2បងមកតែ2ទេអានេះមួយទៀតហ៎ចាបងអើឥឡូវបងនិយាយចឹងឥឡូវមើលជាទឹកចិត្តរបស់បងបងយល់ថាម៉េចបងមានប្រសាសន៍មកឥឡូវហ្នឹងវាកើនរហូតដល់4គ្រួសារមុនតាមមកគ្រួសារហ្នឹងគេឥឡូវកើនរហូតដល់4គ្រួសារឥឡូវបងមើលទៅឥឡូវចេះបងដើម្បីឈ្នះទាំងអស់គ្នាឲ្យកូនក្មួយយើងក៏វាគ្មានមានបានឥឡូវខ្ញុំសុំការយល់យោគពីបងវិញប៉ុន្តែខ្ញុំមិនកាន់ជើងបងកូនក្មួយយើងតែខូចទេខ្ញុំពិនិត្យមើលទៅលើលទ្ធភាពនៃការលម្អរបស់កូនក្មួយយើងទេណាបងណាឥឡូវបងមើលសិទ្ធិគ្រួសារយើងទេតើបងយល់ថាម៉េចឥឡូវខ្ញុំយល់ថារុញគាត់ឲ្យទៅក្រោយខ្ញុំកាត់បើជា5ម៉ែត្រ5ម៉ែត្រឲ្យគាត់ចុះ5ម៉ែត្រឲ្យបដោយបានបដោយប្រហែលម៉ែត្រអើអាណាទៅនៅដី5ម៉ែត្រកើតទេបងដីក្រួយសិតភ័យហ្នឹងបងសិតព្រៃខ្ញុំនៅហ្នឹងទៅដីក្រួយលេចបានដីក្រួយគេឲ្យចូលទេដីក្រួយអត់តន់នេះដីថាគុំហើយភ្នាដីថាគុំឥឡូវដីគាត់ស្អាតហ្នឹងជំរឿនណាចាដីស្អាតតែមកបន្លោះផ្ទះដែលគាត់បាននៅមកបន្លោះផ្ទះក្រៅពីនេះនៅព្រៃទេបាទអាហ្នឹងតើអត់មានការប៉ាត់មានត្រាយអាហ្នឹងដីថាគុំអាហ្នឹងយកបានទេណាអត់ទេណាបើបានអាស្រ័យផលទាំងអស់យើងអត់ថាបើដែរចង់និយាយថាដីបែរគាត់នៅ4គ្រួសារនៅតែមកបន្លោះ4ហ្នឹងអត់ចង់និយាយហេតុ4ហ្នឹងមកបន្លោះតូចទេបាទហើយបើសិនជាករណីថាដីនេះជាដីសហគមន៍ដោយសារតែខាងសហគមន៍ក៏គេមានការតវ៉ាដែរដោយសារថាដីនេះវាមិនមែនបានអាស្រ័យផលអីទេដីវានៅព្រៃតែអញ្ចឹងបាទប៉ុន្តែឯងវាបានចេញប្លង់ឲ្យគេដែរណាបាទឆ្នាំ2000ដែលអាហ្នឹងវាសពពន់ចុងតើវាយ៉ាងម៉េចអាហ្នឹងឥឡូវខ្ញុំសុំការយល់យោគពីបងហើយខ្ញុំនឹងបញ្ចុះគណៈកម្មការដើម្បីចុះមើលការងារនេះបងយល់ថាម៉េចបាទបាទជើងចុះអត់អីឥឡូវបងយល់ថាម៉េចប៉ុន្តែបើបងឲ្យកូនក្មួយយើងវាសំលមរស់កើតផង5ម៉ែត្របងធ្វើអីកើតខ្ញុំនៅក្បាល13ម៉ែត្រនឹងនៅបតកតុយគ្នាបងនៅបតកតុយគ្នាក្បាល13ម៉ែត្រតែរឿងឯងមិនសាងសិតឯងទេឯងពងសុំគេគេនឹងឲ្យអត់ផងចាមិនចាញ់សិតឯងទេដីនឹងដីគេតើគេមានច្បាប់ដែលរត់ទទួលស្គាល់ចាហើយឯងទៅនៅនេះវាខុសពេកកើកន្លងហើយចាតែបងកំពុងសុំអ៊ំមកចាបងឥឡូវចេះចុះអាយដាមបាទមិនឲ្យដល់ទៅក្រោយទៅឲ្យគាត់ទៅក្រោយប៉ុន្តែទៅក្រោយហ្នឹងតើបងផ្ដល់លទ្ធភាពឲ្យលឿនម៉េចឲ្យក្បាល10ម៉ែត្រចុះជូន10ម៉ែត្រព្រាម៉ាអ្នកអេជូនតា2គ្រួសារបានណាឥឡូវចេះទៅបើសិនជាកំណត់ខ្ញុំ500ហ្នឹងជំរឿនទៅនឹង500ហ៎បាទ500 500កាត់កតុយចោល100ទៅយកតែ400ទៅ100នឹងកាត់កតុយទៅក្បាលប៉ុន្មានក្បាល100ក្បាល100 104ជ្រុងទៅហើយចែកគ្នាទៅនៅទៅ4នាក់នឹងទៅរាជការជឿអ្នកដំថាបើសិនដូចបងលើកឡើងមិញថាខុសគ្នាថា10ម៉ែត្រហើយ13ម៉ែត្រទេចង់និយាយថាប្រជាពលរដ្ឋយើងបងប្អូនយើងនៅនេះគឺនៅនេះមិនមែននៅជាជាប់ផ្លូវជាតិទេនិយាយក៏នៅត្រង់ទៅក្រៅយើងទេមិននៅទេចែកបើសិនជា10ហើយ13ម៉ែត្របើសិន13ម៉ែត្រ13ម៉ែត្រទៅអញ្ចឹងគឺគាត់នៅជួរតាមបដោយទេមិននៅទៅតឹងទេអូបងយល់ដីនឹងចឹងបាទដីចឹងតែគាត់នៅចេះបាទគាត់នៅចេះទេបាទនៅចឹងតែអញ្ចឹងគាត់តម្រឹមតែក្បាលដកក្បាលចេញទៅបាទមិញបងក៏ថាបើសិនជួន10ម៉ែត្រតែបងប្អូនយើងក៏ថាដីផ្ទះរបស់គាត់រាល់ថ្ងៃមាន13ម៉ែត្រអញ្ចឹងវានៅលៀងគ្នាតែ3ម៉ែត្រទេដីហេប៉ន្តែបើជ្រុលឲ្យគ្នាចាំទាញចាំមន់បានហូបផងបងអើយមនុស្សវាមិនកតិននេះណាមិនចឹងកតិនតែចាក់ទឹកនៅវាស្រកស្រត់ហើយយើងថែមរាល់ថ្ងៃហ
ើយកូនក្មួយយើងនេះវាមានកូនមានចៅដែរបងឯងក៏មានបានដែរបងឯងទៅចង់ធ្វើស្អីធ្វើបន់ធ្វើទៀនទៅខ្ញុំមិនមែននិយាយកាន់ជើងកូនក្មួយយើងទេប៉ុន្តែពេលខ្លះក៏ដោយសារវាអត់ដែរគិតថាបងគិតមកសំរងមកវាតិចទៅទៅទុកធ្វើស្អីដីក្នុងបាទណោះចុះឥឡូវគាត់មានប្រមាណឥឡូវកណ្ដាលសំណុំពរយ៉ាងម៉េចបងអ៊ំសួរខ្ញុំសុំសំណុំពរបងថាផ្ទះដីដែលខ្ញុំនៅរាល់ថ្ងៃខ្ញុំនៅចំហៀងខាងនេះ13ម៉ែត្រហ្នឹងខ្ញុំនៅចំហៀងលបងគាត់ហ្នឹងជាយលបងហ្នឹងទេបងអើក្បាលដីគាត់សល់ថា80ម៉ែត្រជាងហ្នឹងខ្ញុំអត់លុបលាន់ទេអញ្ចឹងហើយអណៃនៅចំហៀងខាងនេះហ៎ចាចំហៀងខាងលិចបងនៅចំហៀងអញ្ចឹងរហូតបងហើយបងខាងនេះគាត់សល់ទៅចាខាងកើតហើយគេចាក់ដងឲ្យហ្នឹងបងអោឥឡូវចេះទៅបងឯងកាត់ទៅកាត់ខ្វៀលចេញទៅបើក្បាល100នៅសល់80ហ្នឹងឲ្យកូនក្មួយយើង4 10 20ហ្នឹងទៅហើយសល់ប៉ុន្មានបងឯងយកប៉ុណ្្នឹងហើយឲ្យពួកនឹងជួយយាមដីឲ្យបន្តទៀតទៅឥឡូវបើគាត់មាន13ហើយយកបាច់គាត់យកអីទៀតចាខ្ញុំមានយកអីទៀតខ្ញុំអត់យកទៀតទេខ្ញុំឥឡូវនឹងឲ្យដីចាស់ហ្នឹងចាខ្ញុំសុំអានៅឥឡូវបងឯងគភាពទេដីចាស់ហ្នឹងដីចាស់ហ្នឹងតម្រឹមឲ្យគាត់ត្រឹមប៉ុណ្្នឹងប៉ុន្តែគាត់មកដល់មុខអីឬក៏គាត់ខ្ញុំអត់បានមើលអានៅទីតាំងចាស់ឬថាចូលច្រកចំហៀងហីគាត់នៅជាប់ផ្លូវឥឡូវអាដាមគាត់នៅជាប់ផ្លូវអឺបងឲ្យផ្លូវធ្វើផ្លែទេនៅណាក៏ជាប់ផ្លូវដែរបងតែខ្វល់អីគាត់នៅជាប់ផ្លូវជាតិហ្មងជាប់ក្បាលផ្លូវជាតិក្បាលដីហ្មងគាត់នៅក្បាលហ្នឹងមកផ្លូវជាតិដែរបាទចង់និយាយថាគាត់នៅជាប់ផ្លូវជាតិទៅ3ម៉ែត្រហើយអូសទៅក្រោយអូសផ្លូវជាតិចូលមកក្នុងបាទចូលទៅជម្រាបគ្នា4នាក់ទៅបាទបាទអូអ្នកណានៅជាប់ផ្លូវជាតិលើកដៃខ្ញុំអាហ្នឹងនៅមុនអញ្ចឹងហើយចាហើយបន្ទាប់គាត់ចាអញ្ចឹងបានគេថាយើងកុំគិតថារឿងជាប់ផ្លូវមិនជាប់ផ្លូវយើងគិតតែកាត់ចេញបាទ100កាត់ចេញ20មិនអញ្ចឹងហីបាទមិញគាត់និយាយ13 100កាត់ចេញ13ហ៎បាទអា100កាត់ចេញ13ម៉ែត្រអញ្ចឹងទៅ13ម៉ែត្រហ្នឹងហើយផ្លូវលំទៅក្រួយកាត់ដាច់អាផ្លូវណាបណ្ដាអណៃនៅទល់ផ្លូវចាផ្លូវខអណៃនៅខាងនេះផ្លូវនៅណាចាអញ្ចឹងយើងរក្សាស្ថានភាពដើមទៅចាចាខ្ញុំចង់សុំគាត់អញ្ចឹងបងខ្ញុំសុំគាត់យូរហើយចាហើយអ៊ំយល់ថាម៉េចបងយល់ថាម៉េចអញ្ចឹងដែរបងគាត់អត់មានសុំខ្ញុំផងគាត់ឥឡូវកូនក្មួយយើងមកសុំឥឡូវបងយល់ថាម៉េចឯដំមិនធំឥឡូវខ្ញុំសម្រេចហើយ13ចុះសិនយឥឡូវបងគាត់សម្រេចហើយអរគុណគាត់ទៅចាអរគុណឥឡូវរក្សាស្ថានភាពនឹងជម្រៅនៅជម្រៅទៀតមកអោកទៅហ្មងយ៉ាងម៉េចជម្រៅនឹងឯងចង់បានប្រមាណម្នាក់ប្រមាណនឹងជម្រៅតែ50ឬបងបដា50ខ្ញុំ50បង30អោមកអញ្ចេះហ៎ចា35 80កាត់កង់ហើយអញ្ចឹងឲ្យវាឡើងធុងក្រែមទៅដីបងហ្នឹងដីពួកឯងមកត្រឹមហ្នឹងឯងទៅចេះទៅដីគាត់ហើយមកចេះមកតោះនេះចាឥឡូវរក្សាស្ថានភាពដើមណាចាបងបងឲ្យគណៈកម្មការចុះទៅកំណត់ព្រំហើយចាចាណាហ្នឹងហើយដើម្បីរៀបចំទៅពេលដែលយើងខ្វៀលហ្នឹងយើងត្រូវធ្វើអញ្ចឹងតោះនេះចាហើយដីបងអ៊ំកុំហៅគេមកនៅទៀតអត់ទេខ្ញុំអត់ហ៊ានទេហើយជួយមើលឲ្យគាត់ផងចាខ្ញុំអត់ដែរឥឡូវបងយល់ថាម៉េចមុនគាត់នៅតែ2គ្រួសារឥឡូវគាត់កើតអើយបងឲ្យតែកុំខ្វល់គាត់កូនក្មួយយើងទេអឺតែ2គ្រួសារទៀតការពិតគាត់នៅយូរដែរហើយតែដេកថាគាត់អត់គាត់ចេះដើរធ្វើការស៊ីឈ្នួលគេចាំអឺបើថាស៊ីឈ្នួលស៊ីអីគេនឹងជួបគាត់ទេជួបតែខ្ញុំឥឡូវបងសួរប៉ុន្តែបងសួរអា2គ្រួសារទៀតនឹងវានៅប៉ុន្មានម៉ែត្រទូចទូចបងថ្លៃដីម្ដងដែរដីម្ដងកាត់100ចេញទៅ150ទៅឥឡូវចេះទៅថោណាអឺលោកអាបាស្រុកតម្រឹមអាដីនឹងមកឆ្នោតចឹងមកអស់កូនក្មួយយើងត្រឹមណាកាច់ទៅត្រឹមនឹងទៅឲ្យបងមកបាទហើយបញ្ចប់បញ្ហានឹងកុំឲ្យមានការរុករានដីគាត់ទៀតទៅបាទតែប៉ុណ្្នឹងទៅបានហើយបាទបាទបងយល់ថាម៉េចឥឡូវចេះទៅអៃដាមខ្ញុំសំណុំពរអៃដាមវិញបាទ13នឹងទៅក្រោយត្រង់ទៅត្មងទៅបាទទៅត្រង់រហូតទៅបាទទៅអស់500នឹងមកទៅបាទហើយអញ្ចឹងល្អហើយ
អញ្ចឹងតើពួកឯងមិញមិន13អញ្ចឹងចាអាម៉ោយបងឯងអញ្ចឹងបងឯងសម្រាប់ចិត្ត13ហ្នឹងទៅ500ហ្មងអញ្ចឹងមិញខ្ញុំថាតែ4នាក់តើ13ហ្នឹងវាអស់ប្រហែលជាង100ទេកាច់កង់ឲ្យបងឯងចេះទៅចាបើកាច់ចុងក៏បានដែរកាច់ចុងក៏បានហ្នឹងនិយាយខាតទេឯងស្ដាប់អត់តន់ហ្នឹងឯណោះឥឡូវចេះនេះឥឡូវខ្ញុំហ่าខ្ញុំគិតហ่านេះណា100 500ម៉ែត្រណាបងណាមិនយ៉ាងហ៎នេះបងមើលណានេះក្បាល100ចាចាឥឡូវបងកាត់ចេញ13ចា13អូសត្រង់ចឹងមកចាបងអូសត្រង់មកចប់ត្រឹម4គ្រួសារនឹងទៅណាកាត់ត្រឹមនឹងចាបងចាកាត់ត្រឹមនឹងទៅឲ្យបងខ្នេះណានេះបងចាចាមិនយ៉ាងដីគាត់បងណាចាហើយតែប៉ុណ្្នឹងទៅបើបងណាគ្រួសារនឹងជូន100ហ្មងបានទេអាដាម13 100ហ្មងបាទឥឡូវកូនក្មួយយើង2នាក់ទៀតវានៅម៉ាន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 ម៉ែតាខ្ញុំអត់ដែរវោះតែឥឡូវនេះម៉ាននេះម៉ាននេះ3ខ្ញុំ5បង3 5នេះ3 45គាត់យកសាញ់គាត់35 100អាឥឡូវបងវាមិនលើសលួសម៉ានទេឲ្យលោកអភិបាលស្រុកទៅមើលចាក់ស្ដែងទៅ100 100ជាងតិចតួចទេហើយកាត់ទៅឲ្យមកនេះអស់មក4គ្រួសារនេះ4គ្រួសារនឹងមកដល់ត្រឹមណាកាត់ត្រឹមនឹងទៅកាត់ត្រឹមទៅទៅអានេះដីបងនេះដីបងអញ្ចឹងទៅណាពីណាបាទបាទមើលមើលយល់ទេយល់ឲ្យដល់បាទអាបើយល់បានជាមួយកន្លែងហ្នឹងបើសិនវាមែនតើបើជា150ម៉ែត្រនេះតិចតួចអស់បើស្អីបងមិញថាឲ្យដល់500ម៉ែត្រតាមបដោយនៅវិញបងប្អូនយើងកាន់តែសុខចិត្តមែនតើអាបងបានគេធូរចិត្តជន់ណាទៅបានគេឲ្យប៉ុណ្្នឹងឲ្យចិត្តធូរចិត្តជន់មិនកើតទេអាបាទកុំឲ្យអយុធធម៌ខាងគាត់ពេកណាបងកិនកាត់ហ្នឹងលោកអបាសរុបអញ្ចឹង13 150អញ្ចឹងបានហើយ13 150បានហើយ13 150ឯងពីអ្នកនេះអស់តែ85ទេណាអញ្ចឹងបើ85បងគិតទៅវានៅសល់45ហេ150 150សល់65ហ៎65ទៅពីអ្នកនោះបាន33ទៀតបាទណាអញ្ចឹងអរគុណបងខ្ញុំសូមបងត្រឹមប៉ុណ្្នឹងចាស់ហើយខ្ញុំឲ្យលោកអាបាស្រុកសម្រាប់ទៅមុខការតោះណាចាបានអញ្ចឹងបងអរគុណបងចា